ក្រោយទៀតជាឲ្យក្រោយទៀតតើខ្នោះល្អមែនខ្នោះស្ងួតទាំងអស់
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะI'm not going to do that.
បងមិនខ្វល់ខ្វាយទេបាទបងមិនខ្វល់ខ្វាយទេបងតេសង្ឃោបសមាសខាចិរង្វតយានកាយោបតវងអតិសេសតិខន្តោអបតវញ្ញានានិរដ្ឋង្វតលង្ការញ្ញាចន្តេនកោបាលោកយោបច្ចេតកោចរង្ឃេវង្ជរិយមៃចិត្តអាយុងបច្ចេតតានិណង
សាពំដែងកលាំងមង្គលទៅពួនចូលរៀនតាមអ្នករកខន្ធសាទៅទេវតាតាមពុទ្ធាទាំងអស់បីបីរសាននៅអ្នកសាពុទ្ធាអនុភាពឯអ្នកដោយអនុភាពនៃរកលជាម្ចាស់រាល់ព្រះអង្គសាពធម្មមានអនុភាពឯអ្នកដោយអនុភាពនៃរកលជាពួនសាមសង្ឃាអនុភាពឯអ្នកដោយអនុភាពនៃព្រះសង្ឃពួនសាសាតេគុណតេសុស្ដីកលាចូលមានដល់អ្នកឲ្យបានសព្វកាលសព្វពេលាយ៉ាងពេញសុខសលៈកម្មាំងកាតាមពេលកិរិយាមនកាយេនវិជ្ជាមនសាទិសសេសកតាយតញ្ញាសត្តាសញ្ញោអត្តយេកសត្តាសញ្ញោកតាំងបញ្ញកលាំងមៃហង្សំពេលាគីតវន្តតេយេតង្កតាំងសវិជ្ជាសន្តនាំបញ្ញកលាំងវិញ្ញាយេចតាតនជាណញទេវៈកន្ត្វានិវេតយងសត្តេលោកំហិយេសត្តាជីវន្តាហរហេតុកាមនញ្ញាភោជនាសាពេលកន្តមនចេតសាតេអត់អីអត់មានទេបងអត់មានទេរកមកកំពោតតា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 ត
ឲ្យរៀបផងទៅណាចាព្រះចាស់ជាងយើងអើចាក់តែសំបើអីស្រីអីហ្នឹងមិនរាមចាក់តែនំតែតានោះជាប់ហើយបានតិចសោះអេអត់ធ្វើបានដែរពេកអត់បានធ្វើរូបខ្ញុំបានតិចទៅស្មោះមិនបាន 12% មកចាក់ដីក្រោនចាក់ឆ្លៀតរត់ទៅបិជូលទៀតអ
Good on over here tomorrow. Trên là đại chua chua luôn ha. Cười thì một cười thì
ខាងផ្នែកខាងក្នុងនៃវិហារក្នុងបរិជ្ជបុរមានគំនូរបុរាណជាច្រើនស
ឡាយ